នេះជារបៀបបដូរអ៊ីនធឺណិតបាទយើងប្រើ SIM 1 SIM 2ហ្នឹងយើងបដូរអ៊ីនធឺណិតពី SIM 1ទៅ SIM 2ពី SIM 2ទៅ SIM 1បាទយើងអាចបដូរផ្លាស់បានបាទទី1យើងចូលក្នុង setting មកបន្ទាប់មកយើងកលេចមើលកន្លែង SIM card mobile data បាទយើងចុចលើហ្នឹងមកហើយបន្ទាប់មកយើងមើលទៅលើពាក្យថាអ៊ីនធឺណិតខាងក្រោមនេះបាទឥឡូវអ៊ីនធឺណិតកំពុងតែនៅលើ SIM 1បាទឥឡូវយើងចង់ដូរទៅ SIM 2បាទយើងចុចទៅលើអ៊ីនធឺណិតហ្នឹងមកបាទកន្លែង SIM 1ហ្នឹងពេលដែលចុចទៅវាមានដាក់ SIM 1ហើយ SIM 2អាធីកពណ៌បៃតងនៅលើ SIM 1បាទយើងចុចទៅលើ SIM 2វិញមកហើយយើងចុចទៅយើងយកពាក្យថា switch នេះបាទយកទៅវានឹងដំណើរការទៅលើ SIM 2ទេបាទឥឡូវវានៅលើ SIM 2វិញទេបាទយើងធ្វើការចេញមកចេញហើយយើងចូលទៅមើលបាទនេះកន្លែងអ៊ីនធឺណិតនេះ SIM 2ទេបាទហើយយើងចូលទៅមើល SIM 2មកកុំភ្លេចអាកន្លែង data roaming ហ្នឹងបើសិនជាអត់បើកទេយើងបើកពណ៌ត្រួយចេកហ្នឹងបាទបាទហ្នឹងបើអត់បើកទេដំណើរការអ៊ីនធឺណិតវា slow បាទវាអត់ចង់ដែរបាទប៉ុណ្ណឹងរួចរាល់ហើយបាទអាចប្រើការបានហើយបាទ